អាចការពារទៅលើមូសត្វល្អិតផ្សេងៗអាចអត់អាចចូលបានទេប៉ុន្តែខ្យល់ចូលបានដល់60%ហ៎ បងបងកំពុងធ្វើអីដែរបង កំពុងតែតែនៅក្រុមការងារក្រវ៉ាន់បានធ្វើការតម្លើងជាមួយសំណាញ់ឃ្លីបនជូនភ្ញៀវនៅលើទីតាំងទៅលើពវជកំពុងធ្វើតេស្តជាមួយខ្យល់អញ្ចឹងខាងក្រុមការងារគាត់បានតម្លើងជូនភ្ញៀវរួចរាល់ហើយកំពុងតែតេស្តខ្យល់អាចការពារទៅលើមូសត្វល្អិតផ្សេងៗអាចអត់អាចចូលបានទេប៉ុន្តែខ្យល់ចូលបានដល់60%សម្រាប់ទៅលើទីតាំងភ្ញៀវអញ្ចឹងណា បាទអញ្ចឹងអូកម្លាំងខ្យល់ខ្លាំងមែនតើបងហើយ អញ្ចឹងនៅពេលដែលបងប្អូនបានធ្វើការតម្លើងជាមួយសំណាញ់ភ្លីបត់ហើយពុកម៉ែបងប្អូនលែងបារម្ភរឿងទៅលើមូសត្វល្អិតផ្សេងៗហើយនឹងអាចខ្យល់ចេញចូលបាន60%មួយទៀតមួយទៀតគាត់អាចការពារទៅលើធូលីដីបាន40%ទៅ50%ថែមទៀតណាអញ្ចឹងនៅពេលដែលគាត់តម្លើងជាមួយសំណាញ់ភ្លីបត់ហើយគាត់រស់នៅដោយមានផាសុកភាពអត់រំខានដោយមូសត្វល្អិតផ្សេងៗតែគាត់មានខ្យល់ធម្មជាតិចូលមកអញ្ចឹងណាចា៎ បាទអរគុណបង។